តោះយើងមកបន្តរៀនស្វីតយើងបន្តទៀតដែលចំណុចមុនមុនគ្រូបង្ហាញតកតងនឹងការរបៀបស្រាយបង្ហាញថា OIN ហ្នឹងជាស្វីតកើនឬក៏ជាស្វីតចុះហើយអញ្ចឹងភាសាហ្នឹងគឺយើងអត់បន្តរៀនបែបហ្នឹងទេយើងយកលក្ខណៈស្វីតកើនស្វីតចុះមកកំណត់ចំនួនពិតណាមួយដើម្បីឲ្យស្វីតហ្នឹងទៅជាស្វីតកើនឬក៏ជាស្វីតចុះវិញតោះអញ្ចឹងយើងមើលលំហាត់របស់យើងគេឲ្យស្វីត A គេឲ្យស្វីត OIN ដែលកំណត់ដោយ OIN ហ្នឹងគឺស្មើនឹង A គុណនឹង N ការ៉េបូក1ចែកឲ្យ 2N ការ៉េបូក3ដែល a ហ្នឹងគឺគេកំណត់ថាវាជាចំនួនពិតអញ្ចឹងតម្លៃលេខណាក៏បានដែរបងណាហើយលើកលែងតែ complex អញ្ចឹងទៅហ្នឹងអញ្ចឹងយើងមានប៉ុណ្ណឹងបន្តមកគេឲ្យយើងកំណត់តម្លៃ a ដើម្បីឲ្យ oin ជា switch កើន ខ កំណត់តម្លៃ a ដូចគ្នាដែរដើម្បីឲ្យវាជា switch ចុះអញ្ចឹងដើម្បីបង្ហាញថាវាជា switch កើនឬក៏បញ្ជាក់ថាវាជា switch ចុះលុះត្រាតែយើងប្រើតាមអីទី1គឺយើងអាចរកតាមផលដករវាងតួ TN បូក1និងតួ TN ហើយបន្តមកយើងសិក្សាទៅលើសញ្ញាថាតើអផដកហ្នឹងធំជាង0ឬក៏តូចជាង0អញ្ចឹងបើសិនវាធំជាង0វាជា switch កើនបើវាតូចជាង0វាជា switch ចុះមួយទៀតយើងអាចសិក្សាតាមផលធៀបរវាងតួ TN បូក1និងតួ TN ហើយយើងធៀបនឹងតម្លៃលេខ1បើវាតូចជាង1យើងអាចសន្និដ្ឋានថា OIN ហ្នឹងគឺជា switchជា switch ចុះបើវាធំជាង1វាជា switch ជា switch កើនអញ្ចឹងរបៀបនៃការធ្វើយើងមាន2ជម្រើសអញ្ចឹងនៅក្នុងនេះអ្វីដែលយើងជ្រើសរើសធ្វើគឺតាមលំនាំទី1ធ្វើតាមផលដកប៉ុណ្ណេះណោះអញ្ចឹងដំបូងគឺគ្រូទៅរកតួ TN បូក1និងតួ TN រក2នឹងបានហើយគ្រូមកធ្វើផលដកវាតោះអញ្ចឹងយើងមើលគ្រូដាក់យកហ្មងគេមាន OIN គឺស្មើនឹង A គុណនឹង N ការ៉េបូក1ចែកឲ្យ 2N ការ៉េបូក3បន្តមកគ្រូកំណត់យកតួ TN បូក1អញ្ចឹងកន្លែងណាដែលមាន N មានន័យថាគ្រូចំនួនដោយ N បូក N បូក1អញ្ចឹងកន្លែង N នេះគ្រូចំនួនដោយ N បូក1កន្លែង N នេះគឺចំនួនដោយ N បូក1អញ្ចឹងគឺយើងបានប៉ុណ្្នឹងហើយតោះបន្តមកគឺយើងធ្វើផលផលដកអញ្ចឹងគ្រូយក OIN បូក1ដល់ OIN អញ្ចឹង OIN បូក1នេះគឺជាកន្សោមរបស់វា OIN គឺកន្សោមមួយនេះអញ្ចឹងគ្រូចាប់ផ្ដើមធ្វើប្រមាណវិធីដកទៅលើប្រភេទទាំងពីរហ្នឹងអញ្ចឹងដោយសារភាគបែងទាំងពីរហ្នឹងអត់ដូចគ្នាទេអានេះ n + 1អានេះ n អញ្ចឹងភាគបែងរួមគឺ2កតាឲ្យ n + 1លើជាការ៉េបូក3កតាឲ្យ 2n ការ៉េបូក3អញ្ចឹងគ្រូសរសេរភាគបែងវាចូលសិនអញ្ចឹងគ្រូអាចសរសេរបានហ្មង2កតាឲ្យ n + 1លើជាការ៉េបូក3កតាឲ្យ 2n ការ៉េបូក3អញ្ចឹងអាហ្នឹងហើយប៉ុណ្ណឹងបន្តមកយើងមើលភាគយករបស់យើងដោយសារខាងនេះមានតែ2កតា n + 1លើជាការ៉េបូក3ទេតែវាខ្វះហ្មង 2n + 2n ការ៉េបូក3អញ្ចឹងគ្រូយកនេះគុណនឹង a កតាឲ្យហ្មង n + 1លើជាការ៉េបូក1កតាឲ្យ 2n ការ៉េបូក3ហើយដកអញ្ចឹងខាងនេះក៏ដូចគ្នាដែរយើងយក a n ការ៉េបូក1គុណនឹងភាគបែងនៅអង្គទីខាងមុខវាអញ្ចឹងគឺ2កតាឲ្យ n + 1លើជាការ៉េបូក3អញ្ចឹងអាហ្នឹងគឺចប់ប៉ុណ្្នឹងប៉ុណ្ណេះបន្តមកគ្រូយកអាកន្សោមមួយមួយហ្នឹងគុណពលាតវាគុណពលាតវាអស់តោះអញ្ចឹងយើងមកមើលទៀតអញ្ចឹងគ្រូអាចសេបានមិនទៀតអញ្ចឹងយកនេះគុណគ្នាមកអញ្ចឹងគ្រូអាចសេបាន 2a គុណនឹង n ការ៉េគុណនឹង n + 1លើជាការ៉េបន្តមកគ្រូយកអាម្ដងហ្នឹងគុណនេះអញ្ចឹង a គុណនឹង3បានមែន 3a កតាឲ្យ n + 1លើជាការ៉េបន្តមក
ធ្វើមកទៀតយក1ហ្នឹងមកគុណនេះម្ដងអញ្ចឹងបានប៉ុន្មាន2 n ការ៉េបូកប៉ុន្មានបូក3អោអាហ្នឹងអាមុខនេះអស់ហើយអញ្ចឹងយកខាងក្រោយគុណម្ដងអញ្ចឹង a គុណនឹង2បានប៉ុន្មាន 2a អញ្ចឹងបានដក 2a n ការ៉េគុណ n បូក1អញ្ចឹងយើងអាច say n ការ៉េកតាឲ្យ n បូក1លើកជាការ៉េបន្ទាប់មកយក a n ការ៉េហ្នឹងគុណនឹង3អញ្ចឹងបានដក 3a n ការ៉េតោះមកយក1គុណម្ដងអញ្ចឹងយើងបានដក 2 n បូក1លើកជាការ៉េអូ1គុណនឹងមែន1គុណនឹង3គឺបាន3អញ្ចឹងវាបានដកដក3អញ្ចឹងទៅអញ្ចឹងអានឹងប៉ុណ្ណឹងអញ្ចឹងយើងសរសេរភាគបាយវាមកវិញអញ្ចឹងភាគបាយវា2កតាឲ្យ n បូក1លើកជាការ៉េបូក3គ្នាបកតាឲ្យ 2n ការ៉េបូក3អញ្ចឹងមានន័យថាយើងគាត់ថាយើងចម្លងដាក់មកវិញមកបាទអញ្ចឹងទួលនីតិយើងធ្វើបន្តគឺធ្វើប្រមាណវិធីទៅលើកន្សោមនៅភាគយកអញ្ចឹងនៅក្នុងកន្សោមភាគយករបស់យើងមានអីដូចគ្នាអញ្ចឹងអានេះមាន 2a n ការ៉េកតា n បូក1លើកជាការ៉េមាន2នេះដូចគ្នាអញ្ចឹងយើងអាចធ្វើប្រមាណវិធីដកទៅអស់ហើយអូមែនទៀតបូក3ដក3អស់ហើយអញ្ចឹងយើងអស់ប៉ុណ្្នឹងអញ្ចឹងនៅសល់អីគេនៅសល់តែ 3a កតាឲ្យ n បូក1លើកជាការ៉េហើយនឹងមែនទៀតនឹងបូក 2n ការ៉េហើយដកមែនដក 3an ការ៉េដកមែនដក2កតាឲ្យ n បូក1លើកជាការ៉េអញ្ចឹងគ្រូកូពីអាហ្នឹងយកទៅដាក់ខាងនោះអញ្ចឹងគួរឲ្យសេបានមួយទៀតអញ្ចឹងគួរឲ្យសេបានអុយ n បូក1ដកអុយ n ស្មើនឹងមែនអញ្ចឹងគ្រូយកអាហ្នឹងមកវិញមក 3an បូក1លើកជាការ៉េបន្តមកបូកមែនគូយកអាមួយនេះដាក់មកមុខហ្មងដក 3a n ការ៉េបូកមែនទៀតបូក 2n ការ៉េដកមែនដក2កតាឲ្យ n បូក1លើកជាការ៉េនៅលើភាគបែងរបស់វាមែន2កតាឲ្យ n បូក1លើកជាការ៉េបូកមែនបូក3កតាឲ្យ 2n ការ៉េបូក3អញ្ចឹងអាហ្នឹងគឺយើងមានប៉ុណ្្នឹងបន្ទាប់មកយើងអាចអាពីនេះមានអីដូចគ្នាមាន 3a នេះមាន 3a អញ្ចឹងគ្រូចាប់ 3a ជាកតាអញ្ចឹងគ្រូចាប់ 3a ជាកតាមកអញ្ចឹងគ្រូអាចសេបានមិនគ្រូអាចសេបាន n បូក1លើកជាការ៉េដក n ការ៉េចំពោះពីនេះយើងអាចទាញដក2ជាកតាអញ្ចឹងដក2ជាកតាមកអញ្ចឹងយើងអាចសេបាន n ដក1លើកជាការ៉េដក n ការ៉េអញ្ចឹង2ហ្នឹងមានអីដូចគ្នានេះមាន n បូក1លើកជាការ៉េដក n ការ៉េអានេះក៏ដូចគ្នាដែរអូនេះបន្ថែមតិចអញ្ចឹងយើងអាចសរសេរមកអញ្ចឹងភាគបែងយើងច្រឡងដាក់វិញទេអញ្ចឹងវាអត់មានអីជាបញ្ហាទេ n ការ៉េបូក3អឺយើងចាប់អានេះជាកតាមកអញ្ចឹងគ្រូអាចសរសេរបានអឺ 3a ដក2អញ្ចឹងនៅពេលដែលយើងចាប់ជាកតាយើងយកអានេះទៅគិតឲ្យហើយទៅអញ្ចឹងគូអាចគិតទៅគូអាចសេបាន 2n បូក1នៅលើអានេះគូគិតឲ្យហើយណាយើងអាចសេបន្ថែមបន្តិចទៅបូក1លើកជាការ៉េបូក3កតាឲ្យ 2n ការ៉េបូក3អញ្ចឹងយើងអស់ហើយតោះយើងធ្វើប្រមាណវិធីដកដល់ត្រឹមហ្នឹងអញ្ចឹងគូសិក្សាអញ្ចឹងយើងដឹងហើយថា n របស់យើងយកពី1 2 3ទៅអញ្ចឹងបើសិនជា n បូក 2n បូក1អាហ្នឹងក៏ធំជាង0ដែរភាគបែងរបស់វាក៏ធំជាង0ដែរ
អញ្ចឹងយើងសង្កេតថាកំសោមួយនេះគឺធំជាង0ហើយភាគបែងរួមរបស់វានេះគឺធំជាង0ដូចគ្នាចំពោះតម្លៃយីគេចំពោះ n គឺស្មើមែន1 2អីចឹងទៅអញ្ចឹងយើងអាចបញ្ជាក់គេបន្ថែមទៅដោយយីគេដោយតម្លៃមែន 2n + 1ធំជាង0ហ្នឹងមែនហ្នឹងមែនហ្នឹងអភិបាយរបស់វាទាំងអស់ហ្នឹងហ្នឹងមែន 2n + 1លើកជាការ៉េ + 3កតាឲ្យ 2n + 1 n + 3លើកជាការ៉េគឺធំជាង0អញ្ចឹងចំពោះតម្លៃរបស់វាស្មើមែនអាហ្នឹងអញ្ចឹងចំពោះតម្លៃ n មានន័យថាយើងចំនួន1 2 3 4ហ្នឹងអញ្ចឹងវាធំជាង0ហ្នឹងអញ្ចឹងបើសិនជាកន្សោមួយនេះមួយនេះធំជាង0ហ្នឹងអញ្ចឹងអាផលដករបស់វាទាំងអស់ហ្នឹងគឺអាស្រ័យទៅលើសញ្ញារបស់កន្សោម 3a ដក2អញ្ចឹងគួរអាចសរសេរបន្ថែមអញ្ចឹងទៅនោះ oin + 1ដក oin យកសញ្ញាតាមអីគេយកសញ្ញាដូចឬក៏តាមបានដែរ 3a ដកដក2អញ្ចឹងគួរសរសេរប៉ុណ្ណឹងសិនចប់បន្តមកគ្រូយកអ្វីដែលយើងចង់បានអញ្ចឹងយើងចង់បានតម្លៃ A ដើម្បីឲ្យ OIN ជា sweet កើនតោះអញ្ចឹងគ្រូដាក់កមកអញ្ចឹងរកតម្លៃតម្លៃ A អញ្ចឹងដោយគេដើម្បីឲ្យ OIN ជា sweet អីគេជា sweet កើនអញ្ចឹងដើម្បីឲ្យអូនអូយអាននឹងជា sweet កើកាលណាផតដករបស់វាមិនដែរកាលណាផតដករបស់វាគឺធំជាង0អញ្ចឹងកាលណា oin + 1ដក oin ធំជាង0អញ្ចឹងបើសិនជាកន្សោមមួយនេះធំជាង0តើមួយនេះមិនដែរអញ្ចឹងវាអូតូទៅហ្មងគឺ 3a ដក2ធំជាង0អញ្ចឹងគ្រូអាចទាញបានមកកាត់តែបន្តិចមកអញ្ចឹងគ្រូបាន a ធំជាង2នៅលើ3អញ្ចឹងមានន័យថាតម្លៃ A ធំជាង2ឬ3គឺធ្វើឲ្យ sweet oin មួយនេះគឺជា sweet កើនរហូតចុះបើសិនវាoin នឹងជា sweet ចុះវិញខកំណត់តម្លៃអីគេតម្លៃ A វិញអញ្ចឹងវាប្រកាសជាផ្ទុយពីលើហើយដើម្បីឲ្យ oin ជា sweetជា switch ចុះអញ្ចឹងមកវាជា switch ចុះកាលណាអីគេអញ្ចឹងកាលណា oin របស់វាកាលណាអផដក oin + 1ដក oin តូចជាង0ត្រូវអត់អញ្ចឹងបើវាតូចជាង0យើងអាចសរសេរបានអុយគូបាន 3a + 2តូចជាង0អញ្ចឹងនាំឲ្យ a តូចជាង2 លើ3ហ្នឹងគឺជាចម្លើយបងអញ្ចឹងចំពោះការអាស្រ័យរកតម្លៃ A របស់គ្រូគឺមានប៉ុណ្ណឹងអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់តបងប្អូនទៅធ្វើបន្ថែមទៀតព្រោះលំហាត់នេះដំណាក់កាលទី1គឺយើងត្រូវតែរកផតដកទេរកផតដកឲ្យឃើញអញ្ចឹងវាត្រូវការតម្រូវភាពបែងត្រូវអីអញ្ចឹងវាញ៉ាញ់តិចប៉ុន្តែបើយើងទៅធ្វើអត់សឹកអីទេអញ្ចឹងយើងយកទៅធ្វើសាកទៅបន្តមកយើងអាចធ្វើមកដល់ទីតាំងមួយនេះយើងសិក្សាទៅលើតម្លៃកន្សោមួយៗថាមួយណាធំជាង0មួយណាតូចជាង0អីទៅហើយហ្នឹងអញ្ចឹងអាស្រ័យទៅលើតម្លៃ N របស់វានេះអញ្ចឹងបន្តពីយើងបញ្ជាក់មកយើងអាចនេះកោដៅទី1គឺត្រូវបញ្ជាក់ធំនេះហើយបន្តមកដល់ពេលយើងចូលទៅរកសំណួររបស់យើងគឺយកអាផលដកមកកសោហ្នឹងយកទៅប្រើហ្មង
ចឹងអាហ្នឹងគឺមានប៉ុណ្ណឹងអញ្ចឹងគឺតម្លៃ A ធំជាង2លើ3អុយអាហ្នឹងជា suite កើនបើវាតូចជាង2នៅលើ3អុយអាហ្នឹងជា suite ចុះអញ្ចឹងចំពោះការបង្ហាញរបស់គ្រូគឺមានប៉ុណ្ណឹងទេដើម្បីឲ្យកាន់តែច្បាស់ទៀតបងប្អូនអាចមករៀននៅសាខា2ក៏បានដែរនៅ start up របស់យើងអញ្ចឹងមករៀនហ្នឹងគឺកាន់តែច្បាស់ជាងមុនទៀតអញ្ចឹងគ្រូមានប៉ុណ្ណឹងបាយបាយ